ក៏ចំនួនបងញាតិញោមសាធុសពប្រុសប្រុសស្រីទាំងអស់បងព្រះមេត្តាមេត្តាចូលរួមជួយឧបត្ថម្ភដោយសក្ការគ្រោះបងតែនេះកត់បដោយ21ទៅតឹង8យើងនេះបានឡើងមកដល់ធ្នឹមដបូលខាងលើហើយញាតិញោមបងហើយដបូលខាងលើនេះគឺមួយការ៉េ15ដុល្លារញាតិញោមបងហើយយើងត្រូវការដែកញាតិញោមហើយត្រូវការដែកច្រើនណាញាតិញោមដែកថ្នាំងពៅដើម្បីឡើងភ្នំឡើងអីថែមទៀតណាញោមណាពណ៌ស៊ីម៉ង់ថ្មពណ៌ដែកមួយដើម30000រៀលញាតិញោមពណ៌ដែកថ្នាំងពៅពណ៌ហើយអឺយើងត្រូវការច្រើនដើមណាញាតិញោមពណ៌100ដើមពណ៌ហើយថ្មថ្មមួយឡាន20អឺថ្មមួយឡាន480,000រៀលញាតិញោមពណ៌ស៊ីម៉ង់ញាតិញោមពណ៌ស៊ីម៉ង់មួយតោន400,000រៀលពណ៌អឺមួយក្រុង20000រៀលណាញាតិញោមពណ៌ហ្នឹងហើយត្រូវការខ្សាច់ញាតិញោមខ្សាច់មួយឡាន280,000រៀលញាតិញោមពណ៌ហើយត្រូវការឥដ្ឋញាតិញោមពណ៌ត្រូវការឥដ្ឋបន្ថែមទៀតញាតិញោមពណ៌ឥដ្ឋប្រហែលជា10000ដុំអីថែមទៀតញាតិញោមពណ៌ដើម្បីរៀបខណ្ឌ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 តាមបន្ទប់នីមួយនីមួយមួយខាងលើញាតិញោមពណ៌ហៅជាងហៅជាងលើពណ៌ហ្នឹងហើយសូមញាតិញោមជ្រាបអានគ្រោះញាតិញោមពណ៌ហៅជាងយើងខាងលើហ្នឹងគឺញាតិញោមឃើញរៀងខ្ពស់ញាតិញោម3ម៉ែត្រញាតិញោម3ម៉ែត្រទៅលើពណ៌ហ្នឹងហើយអញ្ចឹងហៅជាងហ្នឹងក្នុងមួយប្រឡោះមួយប្រឡោះហ្នឹងគឺហៅជាងរៀបផ្ចិតផ្ចិតតែម្ដងពណ៌សូមញាតិញោមជ្រាបអានគ្រោះញាតិញោមពណ៌អញ្ចឹងប្រហែលជា10000 15000មេទៀតពណ៌ហ្នឹងហើយសូមញាតិញោមជ្រាបអានគ្រោះឲ្យសូមចូលរួមជួយឧបត្ថម្ភពណ៌ជាប្រយោជន៍បុណ្យប្រយោជន៍កុសលទាំងអស់គ្នាញាតិញោមណាពណ៌ហ្នឹងហើយអឺ ក៏ដើម្បីបោកអីបន្ថែមទៀតញាតិញោមក៏ត្រូវការបោកអីថែមទៀតស៊ីម៉ង់ច្រើនណាញាតិញោមក៏ត្រូវការច្រើនតោនណាញាតិញោមក៏ហ្នឹងហើយអឺសុំអឺចំបានពរញាតិញោមចូលរួមជួយក៏បំពេញបុណ្យពេញកុសលដោយសេចក្តីអនុគ្រោះញាតិញោមណាពរហ្នឹងហើយហើយវត្តរបស់យើងរៀងឆ្ងាយដាច់ស្រយាលញាតិញោមក៏អរគុណណាស់សូមជាប្រយោជន៍បុណ្យប្រយោជន៍កុសលញាតិញោមរួចផុតចាកទុក្ខជាប្រយោជន៍នៃបញ្ញារួចផុតចាកទុក្ខទាំងអស់គ្នាផងណាញាតិញោមណាពរសាធុអរគុណអរគុណញាតិញោមពរ។